សួស្តីបងប្អូនថ្ងៃនេះខ្ញុំធ្វើការប្រៀបធៀបសម្លេងប្រភេទ4ទឹកបាទដូចគ្នាបាទ MA ជាមួយនឹង Eagle Sound ណាបាទបាទហើយនៅខាងស្ដាំខ្ញុំនេះ MA 4ទឹកបាទកម្លាំងវា 1200 W បាទខ្ញុំកំពុងតែសាកសម្លេងហ្នឹងបាទហើយកាឡាវា 75 មីដៃវា 19 ទេបាទរៀងស្អាតប៉ុណ្ណេះអានេះសម្រាប់យើងយកមកប្រើធ្វើធុងសង់គឺល្អបំផុតណាបាទសម្រាប់ធុងសង់គឺល្អបំផុតប៉ុន្តែបើសិនជាយើងយកមកប្រើវាយធុងសັບគឺវាអត់បានបាស់ធ្ងន់ទេបាទដោយសារតែកវាតូចណាបាទឲ្យតែប្រភេទករៀងតូចបាស់វាក៏រៀងស្រាលដែរណាបាទបាទដោយសារកវាតូចក75អញ្ចឹងសំឡេងវាចេញមកគឺជះច្រៀងណាបាទគឺវាចេញមកជះច្រៀងវាមិនសូវជាធ្ងន់ចេញបាស់ធ្ងន់ប្រហែលទេបាទអញ្ចឹងយើងក៏លើកមើលរូបរាងខាងក្រោយវាបន្តិចណាបាទបាទរូបរាងវាស្អាតបងប្អូនណាបាទស្អឹងវាស្អាតណាបាទកវាតែ75ទេបងប្អូនណាបាទកោវាតូចទេបាទ75មីដៃ19ដែរណាបាទកម្លាំងវាវាដាក់1200វ៉ាត់បាទ1200វ៉ាត់នេះវាមិនអស់ចាស់អីទេបាទវាមិនអាចទៅប្រៀបធៀបជាមួយអូប៉ូឡូថ្លៃថ្លៃដូចជីបនិយាយបានទេបាទអានេះខ្នាត8អូមណាបាទយើងធម្មតានៅផ្ទះ8អូមណាបាទសັດឡានបាសឡានយើងដល់4អូមទេមកយហោវា MEA ណាបាទបងនេះវាដៃវាស្អាតបងប្អូនណារៀងវាលយហ្នឹងបាទរៀងវាស្អាតបងនេះបាទអានេះបើសិនជាយើងយកមកសម្រាប់យកមកធ្វើធុងជ្រៀងណាបាទបងប្អូនគឺលឺល្អមែនតើណាបាទក៏ប៉ុន្តែបើសិនជាយើងយកមកវាយធុងសាប់គឺវាលឺស្ទើហើយបាទប្រកបវារឿងតូចដែរណាបាទចាប់ជុំលាវើលាវើបាទបងប្អូននេះប្រភេទ4ទឹកដូចគ្នាដែរបាទម៉ាកវា Eagle Sound បាទសញ្ញារូបមន្ត្រីហើយកម្លាំងវា 1500 W ប្រភេទនេះក100បងប្អូនណាបាទកធំកធំមេដែកធំមេដែក22សម្រាប់យើងយកមកប្រើអុកសាប់គឺវាលឺធ្ងន់ល្អជាង MBA ណាបាទបើសិនបងប្អូនយកប្រភេទនេះយកមកអុកសាប់គឺវាលឺធ្ងន់ល្អជាង MBA ណាបាទដោយសារទី1វ៉ាត់វាធំ1500វ៉ាត់ហើយកន្លោតវាធំកន្លោត100មេដែកក៏22ធំទៀតណាបាទក៏ប៉ុន្តែបើសិនជាយើងយកភ្លីមកអូសត្រឹម500វ៉ាត់អីអូសវាអត់ពេញកម្លាំងទេណាបើ MBA កម្លាំង500វ៉ាត់អីយើងអាចអូសបានណាបាទប៉ុន្តែ Eagle Sound នេះយើងអាចអូបានទេដោយសារកម្លាំងវារៀងធំក៏វាធំអញ្ចឹងអំភ្លីក៏វាស៊ីវត្តខ្លាំងជាងនឹងដែរណាបាទ
បាទប្រើអំភ្លីដូចគ្នាប៉ុន្តែអូអា4ទឹកអីកលនេះបើខ្លាំងបន្តិចលឺត្រក់ណាស់បើបើបើខាងនេះអត់ស្អីទេបាទដោយសារតែខាងនេះវាស៊ីវ៉ាត់រៀងតូចជាងកតូចណាស់បាទបាទរូបរាងវាស្អាតបងប្អូនណាបាទកម្លាំងវា1500វ៉ាត់ណាមេដៃធំមេដៃ22អានេះយកមកអុកសាប់គឺលឺធ្ងន់ល្អណាដោយសារវ៉ាត់វាធំមេដៃធំកន្លាតធំកន្លាតមកទឹកអានេះណាឆ្អឹងវាក៏ស្អាតដែរអានេះធ្ងន់បងប្អូនណាបាទរូបរាងវាស្អាតបងប្អូនបាទអានេះគឺយើងសម្រាប់យកអុកសាប់4ទឹកនេះបើសិនជាយើងយកមកធ្វើធុងជ្រៀងក៏ល្អដែរព្រោះវាធន់មិនងាយដាច់មិនងាយឆេះទេបាទហើយលូត្រាតាមភ្លីយើងខ្លាំងដែរណាបើអស់វាលឺចេញខ្លាំងណាបាទខ្ញុំសាកសំឡេងដាក់ធុងណាបាទ MBA បាទ4ទឹក1200វ៉ាត់ណាក75អានេះបាទសំឡេងឮមកឆ្ងាយបងប្អូនណាបាទអូយខ្ញុំរីករាយបាទខ្ញុំដាក់អីកលសោនម្ដងណាបាទខ្ញុំមានវិបត្តិនោះទេដាក់ចាប់ខ្ញុំល្វើល្វើចាប់បើបាទបងប្អូនអានេះខ្ញុំដាក់អីកលសោន4តាក់ដូចគ្នាបាទ1500វ៉ាត់នេះកន្លោត100ណាបាទឬតិចជាង MBA ណាបាទ MBA សម្លេងជាខ្លាំងជាងភាសាតកវាតូចតែបាទទីកឬធ្ងន់ល្អណាបាទបងប្អូនអរគុណច្រើនហើយខ្ញុំបានធ្វើតេស្តរួចហើយអញ្ចឹងខ្ញុំឃើញថា4ទឹក MEA សម្លេងវាឬជ្រៀងល្អជាងដោយសារតកវាតូចវ៉ាត់វាតូចអញ្ចឹងសម្លេងវាក៏ឬរៀងប្រុសជាងដែរអញ្ច
ំណាយអីក៏សំឡេងវាឬច្រៀងឬតិចជាងតែបាសវាឬធ្ងន់ល្អណាស់បាទ